ាច់កូនបាយចាំចាំដៃទៀតแหนមានណានេះអូនគួយបោកទុកឲ្យបងតាដកកណាមានចេះមើលកូនមើលអីឥឡូវនេះអូយអូយអូយបងមិនថាគាត់មើលកូនមិនពីណាអ្នកមើលកូនហោះថ្ងៃហ្នឹងអូយសកតអាប៉ុនណសកតអាប៉ាតាមួយថ្ងៃឥឡូវគិតអីគេគិតអីគេអូនគិតធ្វើម្ហូបឲ្យបងចុះបងគិតអីគេថ្ងៃថ្ងៃដេកអត់ងើបនេះបងគិតអីបងមានជំងឺជំងឺអ្វីជំងឺខ្វះអូនចុះអូននៅចិត្តហាត់អ្វីក៏មកនិញអូនចុះក្រោមអឺថៃណាកូនកើតអីណាបងគៀបជើងនេះវាជើងវាឈឺនៅគៀននេះដល់ដាស់ហើយទៅអមកហើយហើយប្តីខ្ញុំទីម្ដងមកដល់អើពោះហៅមកនិយាយមកគេស្ដាប់ញ៉ាំដល់ពេលស្ដីមកអស់សុខទីគិតអីណាវាអត់ព្រមចាញ់សិននេះអូនបកទៅឲ្យបងបងចេញពីចិត្តអត់ណាឬក៏ចាំឆ្អែតចេញពីចិត្តចេញពីក្តិតអូនទាំងមូលតែម្ដងត្រាំលេងបានទៀតហើយធំលេងលេងបានទៀតថ្ងៃនៅមួយអញគ្រាន់ថ្ងៃធំហងថ្ងៃលេងបានហ៎គ្រប់បែបគ្រប់យ៉ាងហ្មងតាមងតាថាឡាយដែរឆ្ងល់ដែរអត់យកពូនខ្ញុំយូរយូរទៅខ្ញុំអត់បានធ្វើអីខុសឲ្យបងអូនមកអង្គុយបកពាក្យឲ្យបងញ៉ាំព្រោះអីអូនដឹងថាបងមានជំងឺបងធ្វើអីអត់កើហើយបងហើយបងទៅតែស្លៀកខោខ្លួនឯងក៏បងស្លៀកអត់កើដែរណាញ៉ាំញ៉ាំវាយចេះខ្ញុំចេះបកខ្លួនឯងហ៎កូនបងអត់ចាំបណ្ដាគេកូនលេងចឹងបងអឺណែបងណែកុំងោអូនបាទខ្ញុំចេះមានដៃមានជើងបងខ្លួនឯងទៅយកមីកង់កណ្ដោតូចឹងណែឆ្ងល់ដែរកូនណែបងណែបដៃបងឯងចូលចិត្តជំងឺបងឯងចូលចិត្តងួម៉ៅដាក់តែប្រពន្ធខ្លួនឯងចឹងណែញ៉ាំមកណែទៅដៃបងទៅទៅចូលមកជួយដៃគេហ្នឹងកាត់អីអូយលោកបុកច្មកលេងបលែងគ្នាអញ្ចឹងលោកអញ្ចឹងអាហ្វាយឃើញបងអញ្ចឹងផងសុំទោសបងអូនឡើងស្វាយឯនោះម៉េចមើលហើយសុំទោសដល់អត់មានដឹងខុសអីមកបន្តិចតោះហ្មងអាតាវាអត់ដឹងថាខុសត្រូវទៀតហើយត្រូវទៀតត្រូវទៀតប្រាក់ថាកបោធ្វើអញ្ចឹងកបោធ្វើអញ្ចឹងលោតហក់លោតហក់លោតហក់នៅអត់ចេះស្ងៀមតោះហ្មងណាចាំឯងឃើញលោតហក់លោតហក់ត្រូវប្អូនអត់ខុសអត់សុំទោសប្អូនមានដឹងថាខ្លួនឯងខុសដែរសុំទោសដល់ច្បាស់ហើយមកព្រះសៅទៀតហ្នឹងអត់ដឹងខុសយយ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 ខុសមកនិយាយទៅក្មេងយើងអត់ដឹងខុសអត់ដឹងត្រូវតែចូលចិត្តលេងក៏លេងខក់លេងហក់លេងលោតមកទៀតអូប្រៃមកដេញតោរហូតទៅពេកល្មមឯងដឹងទួលនីតិហើយថាប្តីគេមកល្មមងើបហើយពេលគេក្រែគេអត់នៅគេអត់មាត់ទេអញ្ចឹងពេលដែលប្តីខ្ញុំទៅហើយសុំមេតាងើបឲ្យប្តីខ្ញុំចូលម្ដងមកអាហ្នឹងណាតោះពេលនៅពីនេះឯងនិយាយតាមប្តីរហូតអញធម្មតាតែប្រពន្ធណាដែលមិននិយាយតាមប្តីតែតែប្រពន្ធឆ្លាញ់ប្តីបានម៉ែបានគេនិយាយតាមប្តីម៉ែនៅបងប្អូនទាំងអស់គ្នាម៉ែមែនម៉ែកូនកាត់អីមែនអត់ទេបងឯងនៅ3 4នាក់ឯងកាន់ជើងមេអញ្ចឹងអូខេអូខេនេះត្រូវអត់អូស្វែងចាស់ចាស់ចាស់ហើយឃើញតែឃើញបងអូនឈឺអត់មកអូនឲ្យណាស់អេមកអីនេះមកឈប់សិនផៅមួយសានថាមកហើយឲ្យចូលមកណាស់និយាយនិយាយជាមួយសានចូលក្នុងនេះចូលក្នុងជើងមកមកមកកូនមកចូលទៅខាងនោះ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 មកកូនមកមកខាងនេះចូលមកខាងនោះឡោះស្អីគេជាប់ជើងមក
ត្រណាននេះប្រឡាក់ពេញនេះអុយឆៃផៅមិញក្អោបមិញថ្ងៃនេះអត់ channel ហើយមិញដឹងខ្លួនឯងខុសអត់មិញឃើញគេដាក់ប្អូនមិញមិញឃើញគេដាក់ប្អូនបាក់ថ្ងៃខ្លួនឯងខកមានសោអញ្ចឹងឯងឆ្លាញ់អ្នកទាំង3ជាពិសេសកូនកូនទាំង2ឥឡូវតែឌីកាន់សិនមិញបងប្អូនទៅណាផងណាឆ្លាញ់មកឆ្លាញ់ញាបងខ្លាញ់ណាចោលប្អូនចោលខ្លាញ់ប្អូនបុកកុំថាសុំមកជិះឡានបុកអីមួយប្អូនមិញយកគេធ្វើបុកមិញឌីលឺឌីសួរកូនណាឥឡូវសុំតោះអូនចាសុំតោះឈ្មោះអីគេអស់ខ្លាញ់សុំតោះផ្លុំឲ្យបាត់យូរយូរថាផងអោផងបងប្អូនមកអោបងប្អូនឈប់ខាងហើយឈប់ឈប់ខាងឈប់ខាងចែកណៅឈប់ខាងដែលណៅឈប់ខាងហើយឈប់ខាងហើយឥឡូវឈប់ខាងហើយអោគ្នាមួយចាហៅគ្នាផងអោគ្នាស្រឡាញ់គ្នាលឿនណៅអូខេឈប់ខាងណាកូនណាតើបងតាចូលមកស្រឡាញ់គ្នាមួយតើញ៉ាំមកចាំកូនញ៉ាំមកចាំចាឥឡូវកូនខ្ញុំអូខេបងប្អូនដល់គ្រានិយាយទៅខំត្រូវខាងណាចេះសុំទោសគ្នាចាំអត់ត្រូវខ្លួនចាំហ្នឹងបាទតាកូនតាខមនខមនមកបងមកញ៉ាំមកប្តីអូខេចាំបងទៅទៀតបងញ៉ាំហើយឆ្ងាញ់ទៀតហើយម៉ាក់អេឆ្ងាញ់រាល់ថ្ងៃហ្មងបងប្អូនអើយយីមែនអូប្រពន្ធណាបានដល់ប្រពន្ធខ្ញុំទេពីប្តីខ្ញុំបិដេកមកគឺមហូបឆ្អិនឆ្អិនស្រាប់បាទប៉ុណ្ណឹងថ្ងៃហ្នឹងណាខ្ញុំមិនល្អគ្រប់គ្រាន់សម្រាប់គាត់ទៀតតាចូលថាមិញនេះហេតុអីមិនហៅខ្ញុំហូបបាយដែរខ្ញុំឲ្យកូនទៅហៅពីបីដងហើយបងឯងរវល់ធ្វើស្អីធ្វើស្អីនេះរវល់ធ្វើអីឆ្លើយអូនមកអូមានអ្នកណាដូចខ្ញុំនេះ Facebook ខ្ញុំមិនទាន់បានមកវិញអឺអត់ទាន់លូតមកវិញយកអត់ទាន់មកវិញយកដឹងថា Facebook ខ្ញុំគិតអីនេះអូយហេតុអីនេះហេតុអីបានធ្វើចឹងដាក់ខ្ញុំ Facebook ណាយ Facebook ហ្នឹងមិនចឹងគេគ្រប់គ្នាចូលខ្លុកមកក្បដីហេតុអីបានខ្ញុំទៅយូរម្ល៉េះនេះញ៉ាំមើលញ៉ាំមើលកូនញ៉ាំមើលញ៉ាំមើលបងអរគុណច្រើនបងអរគុណច្រើនហើយកូនចាំមកជួយសែនមួយបងតាអូខេឥឡូវខ្ញុំធ្វើការញ៉ាំសិនមួយបងអីដូចតែមិនដាច់ញ៉ាំបងតាវាបកខ្លួនគង់ជាបកខ្ញុំចាំបងឯងហត់អាខួរវានេះសិនបងអូសែនអ្នកមួយបងសំឡាញ់ហត់មួយសិនអូយជាតិណាបងអូយឲ្យអស់មកញូនោះបោះចោលក្រុមជាតិណាបងអើយបងតាចាំមកជួយសែនអ្នកមួយបងតាញ៉ាំមកកូនញ៉ាំកូនញ៉ាំខ្ញុំមកកូនចុកខ្ញុំញ៉ាំមកមកញ៉ាំមួយឌីមកញ៉ាំហ្នឹងកូនញ៉ាំខ្ញុំរត់មកញ៉ាំហើយចាប់ឆ្អែតហើយចាំជប់ញ៉ាំអូមួយម៉ាត់អស់មួយម៉ាត់អស់ហ្មងកូនស្រីមកញ៉ាំអត់ឲ្យទុកយូរឯងមួយអាខុនមកអស់មួយអាសាញ៉ាំមកដាក់កូនញ៉ាំមកដាក់ឌីខ្លួនមើលកូនញ៉ាំវិញអូខេតាបងតាតែប៉ាអូយអូមិនដាក់ដាក់លើហ្នឹងឯងកូនដាក់ហ្នឹងមកអត់អីទេដាក់ហ្នឹងបងខ្ញុំចង់ទិញទឹកត្រីបងបានបាទទឹកត្រីមក120,000អូនកូននិយាយមើលគាត់អត់ជួយដេឌីទេកូនមានកដាស់ធ្វើអីធ្វើត្រូវតាហេតុអីមកកូនណាបងបានបាទតំណណាតើមើលទឹកត្រីទឹកត្រីដេឌីហូរមក120,000កូននិយាយមើលកូននិយាយមើលមក120,000រៀអំពុមីងអូនបើចង់បងមក Hello ចលក់ទឹកត្រីអត់ចលក់អមែនណាប៉ុនណាបើបើសក់ឃើញចាំអូយបងខួរនៅដៃអូនលិតអត់ទឹកថៃលក់មិនទឹកថៃមិនដល់20,000បងឌីម៉ែដល់20,000ឯងបងចាហេឡូបងប្អូនអស់គ្នាសំកូនមួយមកសំកូនមួយមកបងមកបងខ្ញុំហ្នឹងចូលមកយកមកបាទបញ្ញាគេនៅលេងជាមួយខ្ញុំទៀតខួរបងដាក់ឲ្យញាក់ជាតិមើលទេ
ដូចឡាយនេះអូនមុំតោះបងតាចូលមកចុះឲ្យសែតែមួយតោះអឺអាផាដល់ហើយអាផាអាផាស៊ីដល់អាផាគេថាគេទៀតគេទេមកដល់វិញហើយអាផាចេចេចង់ជប់ញ៉ាំហើយណាអត់បានជប់សោះអូនអើយអត់ជប់ទេលើកជប់មិនអើងេកមិនផឹកមិនចេះឈុនមកទៀតមែនចាអូចៃអើយចៃអើយសុំទោសចៃឯងខ្ញុំរវល់ពេកខ្ញុំអត់បានមើលលេងនិយាយលេងមកគាត់សោះតែថាបានជប់គាត់ចាបានជប់អូយពោះអត់បានតោះអត់ជប់បាត់ឯងខ្ញុំថតវីដេអូថតអីទៀតដល់ហើយអត់ទៅស្រួលខ្លួនទេលោកអូយដាក់មកនេះហ្មងអូចេចេចាំលោកហើយប្អូនណាមកបងខ្ញុំកាត់ចេចេតោះបានបាទហាយបងបាត់ហាយអូនសម្លាញ់ហាយហាយហាយចិត្តនេះនៅចិត្តនឹងអូនគេនេះញ៉ាំហើយហើយបានទទួលដិតដល់ហើយលោកអូយចាឈុនណោះចាឈុនលើតិចខឹងទៅចាឈុនអត់ទេតែអឺ Hello អូនផុនអូនផាអូនផុនអូនផាមក Hello អំពូមិញសិនអំពូមិញតាកូនតាមកជម្រាបសួរអំពូមិញសិនកូនមកមកជម្រាបសួរអំពូបងអត់មាន Hello អញ្ចឹងឯងកូនកូនក្មេងកូនក្មេងកូនជម្រាបសួរកូនចុះមកកូនត្រូវជម្រាបសួរមកមកជម្រាបសួរអំពូមិញតាមតាមកណ៎ Daddy កាន់សិនកូនចុះជម្រាបសួរមកហប់មក2 3ណ៎ Daddy ហត់សិន1 2 3ជម្រាបសួរអំពូមិញហប់បាយណើហប់បាយណើស្រឡាញ់ចុះបាយណើអរគុណច្រើនណ៎ណឹកអូនអត់ចូលមកធ្វើការសែអូនមួយការសែអូនមួយជួយសែ Daddy អូនមួយសែ Daddy អូនមួយឡាច់បេះដូងផងដងហងដេឌីបាក់នេនេឡប់ដេឌីអត់យោដេឌីកូនដេមើលអង្គពុំមិញតែបងតោះចូលមកចុះឲ្យសែនមួយតោះកូនតាលៀងដៃស្អាតអត់ជុះខ្លួនទេតែលៀងដៃជាមួយនឹងសាប៊ូនៅក្នុងបន្ទប់តោះតោះកូនតោះអូខេអូខេតោះប្លាក់អើយកូនជូតចិនប្លាក់អាយកូនណាកូនជូតចិនប្លាក់អាយអស់ហើយសុំញ៉ាំសឡតិចទៅមកអើយឃ្លៀនសឡតាមត្រឹកតោះបងចូលមកចុះឲ្យសែនមួយតោះបងញ៉ាំមិញលៀងដៃស្អាតជាមួយសាប៊ូអានេះស្ងោអូខេនេះតើតលៀងជាមួយសាប៊ូឲ្យស្អាតហើយបងហើយអាប៉ាបងស្អាតស្អាតណាស់ចេះណាស់កូនកូនគួរឲ្យស្រឡាញ់ណាស់បាទបងបាទគួរចូលលៀងចូលលៀងទាំងពីរនេះហើយបងច្រើនបងកូនច្រើនចូលលៀងដៃស្អាតណាស់កូនស្អាតហាត់មើលឥឡូវកូនស្អាតហាត់ដៃខ្លួនឯងមើលស្អាតបាទតលៀងដៃតលៀងដៃតើបងតោះចូលមកជួយឲ្យសែនេះមួយតើមកបងញ៉ាំដែរបងក៏បានញ៉ាំបងខ្ញុំសុំស៊ូមួយបងស៊ូមកអូនឈុតមកបណ្ដាំដានឹងលក់មិនធុតមកមិនជាដាច់តម្លៃ150,000រៀលបងញ៉ាំអាបងតែកុំតន់ណាបន្តិចទៀតមានរបបពិសេសឲ្យចាំបងប្អូនចាំបានចាំផ្លែបងប្អូនចាំបានចាំមួយផ្លែបងចាំតែបាត់ទេបងចាំតែផ្លែដែរញ៉ាំបន្លែបន្លែធៀវធៀវចិត្តញ៉ាំហ្នឹងតែស្រីមកមកអត់គ្នាអឺយកទឹកត្រីមួយដបបងឆាតចូលពេកបងបងឆាតចូលពេកបងបងស្អីបាយបានលឿនអូនញ៉ាំហើយចាហឺគេថាចុចលីងម្ដាំដាមកចុចលីងម្ដាំដាខ្ញុំបានផ្ញើទៅឲ្យបងហើយហ៎អញ្ចឹងមកខ្ញុំសូមប្រាប់ទៅបងប្អូនទាំងអស់គ្នាដែលគាត់ចង់អឺចូលជាតំណាងចែកចាយដែលអត់មានដើមទុនណាបងណាគឺប្អូនបានធ្វើការផ្ញើលីងទៅឲ្យពួកគាត់ហើយអញ្ចឹងវាអាស្រ័យទៅលើពួកបងធ្វើការចោះចូលឈ្មោះទាំងអស់គ្នាព្រោះអីបើបងមិនសុំថាបងអត់មាន Telegram នឹងផងហើយបងធ្វើបិចបបអត់មាន Telegram ផងតែខ្ញុំគួរនិយាយថាម៉េចទៅបងអើយបងមករាខ្ញុំអស់ហើយក៏បានឲ្យគេណាឲ្យមករាចុច log in Facebook ដើរវិញហើយនិយាយទៅវាអត់ទាន់បានចាំបន្តិចសិនបងអូបងអីគុណនេះសោះណាអរគុណនិយាយហើយបបនឹងពួកអាណានេះអានេះអានាងអីតា
តោះយាយអើអយើងជួបតាល្អល្អមកចំពោះបងអូនដែលគាត់ចង់ចូលរួមតំណាងចែកចាយដល់អត់តំណាយដើមតុនបងត្រូវតែត្រៀមព្រមណាបងណាបងត្រូវតែត្រៀមព្រមបងបើសិនណាបងមិនបានចេះអសរបងក៏ត្រូវមានការនិយាយស្ដីតំណងគាត់ដែរបងណាដោយគាត់សួរខ្ញុំអញ្ចឹងខ្ញុំប្រាប់ពីវិធីគាត់ហើយខ្ញុំប្រាប់លីងគាត់ខ្ញុំផ្ញើលីងឲ្យគាត់នៅក្នុង Messenger ដែលគាត់សាកសួរខ្ញុំណាខ្ញុំប្រាប់ពីវិធីគាត់ទាំងអស់ដល់ពេលគាត់អត់ដឹងគាត់អត់ទាន់ត្រៀមព្រមគាត់ Telegram គាត់ក៏គ្មានស្អីក៏គ្មានអីក៏គ្មានហើយគាត់ប្រាប់ខ្ញុំវិញថាបងឲ្យខ្ញុំធ្វើ Telegram មិនខ្ញុំទទួលស្គាល់ថាបងអត់ដឹងប៉ុន្តែខ្ញុំបណ្ដាធ្វើអីឲ្យបងបានជាងនឹងឯងបងណាខ្ញុំអាចជួយអីបងបានច្រើនជាងនេះបងត្រូវតែស្វាត់ស្វែងខ្លួនឯងស្វាត់ស្វែងក្នុងការបង្កើត account Telegram ឬក៏រកអ្នកណាមួយដែលគាត់ចេះដឹងអញ្ចឹងណាហើយគាត់ថាចេះខ្ញុំអាចចេះអសរផងបងខ្ញុំធ្វើមិនទៅខ្ញុំថាបងអត់ចេះបងនិយាយហើយបងនិយាយអីអញ្ចឹងទៅព្រោះអីខ្ញុំទទួលមនុស្សច្រើនខ្លាំងមែនតើបងខ្ញុំតបឆាតទៅមនុស្សច្រើនខ្លាំងមែនតើបងណាហើយបើខ្ញុំអត់ទៅបានតបអីកុំខឹងខ្ញុំព្រោះអីខ្ញុំខំធ្វើវីដេអូមកដើម្បីប្រាប់ពីរបៀបអីអញ្ចឹងណាបងគឺគ្រប់បែបយ៉ាងទាំងអស់តែម្ដងធ្វើអញ្ចេះធ្វើអញ្ចេះចូលអញ្ចេះចូលអញ្ចេះចូលក្នុងដំណាងហើយនិយាយមិនខ្មិចបងអាចចូលទៅពើបងនិយាយព័ត៌មានអីចង់សួរអីបងអាចសួរនៅក្នុងក្រុមក្រុមហ៊ុននឹងបានអញ្ចឹងបងសួរចោះអត់មានបញ្ហាទេបងបងអាចសួរបានទាំងអស់តែម្ដងណាបងណាត្រូវបងត្រូវមកឡើងយ៉ាងមកឡើងបងអើអីដល់ហូតណាទៅជន់ថាកូនស្រីអូនគួរឲ្យស្រឡាញ់ណាខ្ញុំចង់បានកូនស្រីតែមិនបានតែកូនប្រុសបាទបងមកចែកចែកខ្ញុំនិយាយថាចែកចែកមិនចេះខឹងអូនអូនទេព្រោះអូនរវល់តខ្លួនអូនចែកចែកនៅតែស្រឡាញ់អូនអូនព្រោះអូនអូនបានចិត្តជាមួយចែកចែកណាអរគុណបាទកូនច្រើនចែកចែកអរគុណនិយាយទៅចែកអើយទទួលស្គាល់ថាទទួលអត់ដល់បានអត់ដល់ទេទៅទួបានដឹកដល់ទេចែកមកបានចែកដឹងថាមិនខ្ញុំរវល់ចឹងហើយខ្ញុំឆ្លៀតឆ្លៀតរឿង live ផងឆ្លៀតរឿងថតវីដេអូហើយឆ្លៀតតបឆាតផងហើយផងចែកជូនមកចឹងបានគាត់ឃើញខ្ញុំហ្មងណាគាត់ឃើញខ្ញុំហ្មងថាខ្ញុំបានតែទេស្អាតណាស់អរគុណច្រើនបងអរគុណច្រើនអរគុណអត់ឃើញចែកជានីមក live អញ្ចឹងមកអូហូចែកជានីអត់ស្រួលខ្លួនបងចែកនេះស្រួលខ្លួននៅក្រៅចៅហ៊ុនយាយសុំញ៉ាំផងចៅបានហើយចៅហ៊ុនអូយអូយល្អណាស់លោកអើយអូយអូយល្អខ្លាំងមែនតែនហ្មងណាខ្ញុំចង់ព្រោះបងថ្ងៃផងដែរអត់ឲ្យញ៉ាំមេចេនេះអាឡឹកហ៎ពួកអីឈឺខ្លាំងលឺអីណាអូតើបងតោះចូលមកចុចឡាយសែនអ្នកមួយតោះសវីបងមួយមកគេថាបងទៅបានលឹះមុនអញ្ចឹងខ្ញុំលៀបឈុតមកម្ដាំណាមែនបងយកមកថែមទៅជិះមកទុតមកញ៉ាំដាក់ថែមអូយផ្អែមនេះតែគេអត់ធន់តែឈន់តែបានឲ្យអាឡឹកអូយអរគុណច្រើនតែឈន់អាឡឹកតែឈន់មែនវ៉ាវបងទីដែរមែនអូខេលឺទីដែរមែនណែខ្ញុំដែរមកណែអាលុំភ្លើងនេះកូនណាកូនអញលេងអីកូនកូនដេឌីហេតុអីមិនកូនថ្ងៃនេះផងអត់ដេឌីផ្អែមនេះកូនញ៉ាំដែរមែនអត់ទេអត់ទេអត់ទេឡើងទៅលើឡើងទៅលើមកអត់ទេមកដេប្រើយកមកដេឌីមកសៃហ្វុនសៃផាមកមកដេឌីញ៉ាំញ៉ាំអត់ញ៉ាំមកមកសៃហ្វុនសៃផាញ៉ាំមកទៅមកមកនិយាយទៅអាឡឹកតែធន់ផ្អែមកញ៉ាំតិចតូចអូខេអូខេមកសានសៃផាមកអូយកុំហឹកគ្រៀងពេកធ្វើដូចមិញមកធ្វើដូចស្វាធ្វើដូចស្វាទេមិញអ
ធ្វើស្វាចលែងឆ្កែមួយកាយវិការស្វាចលែងឆ្កែកាយវិការញ៉ាំណាបងញ៉ាំទៅហើយតែរីកមករីកទៅរីកជ្រូកឯងជ្រូកឯងឈប់ញ៉ាំឡើងទៅលើចេះនេះឡើងទៅលើនាំឡើងទៅលើមកណែនាំឡើងទៅលើឲ្យបាត់ទៅតាមានអារម្មណ៍ថាខ្ញុំអត់សូវសុខចិត្តសោះអត់អត់ទៅអឺអត់អត់ទៅយើងនឹងថាយើងនិយាយអីគេមួយខ្ញុំមកអត់ហាតោះតោះចូលមកជួយឡាយសែនមួយតោះតាអាប៉ាហ៎អាឡកមានថានោះឡង់ប៉ាល់ចេះឈុននៅចេះក៏ស្កាន់ឲ្យចេះឈុនឡង់គេអាឡកនេះមិនចាស់អាឡកគេឈុនណាហ៎ថាឌឺវាណាអាឡកឆាននចេះឈុនចេះគាត់ថានេះខ្ញុំធ្វើធ្លាក់មិនឡង់ប៉ាល់តើឡាក់តិចបានថាឡាក់ខ្ញុំហើយបងបានហើយចាំមកដល់ចូលមកសិនណាមួយហើយមកណាបងហូខ្ញុំទិញទឹកត្រីបងហើយឆ្ងាញ់ណាស់មួយអរគុណច្រើនបងនិយាយទៅបងប្អូនដែលគាត់បានសាកជាមួយនឹងទឹកត្រីបុករបស់ខ្ញុំមកខ្ញុំអត់ចេះតែប្រុសទេបងបាទអត់ចេះតែនិយាយទេបងឆ្ងាញ់ដល់ឆ្ងាញ់អត់ឆ្ងាញ់ប្រាប់ថាអត់ឆ្ងាញ់ប្រៃប្រៃទទួលគាត់ថាឆាននយកតែ2ដុំទទួលគាត់ថាឆ្លាយម្ដង 20,000 ប៉ុន្តែទឹកខ្ញុំអត់ស្ដាយទេហើយបងញ៉ាំក៏ងាយអស់ដែរហើយបងញ៉ាំបានយូរទេបងហើយគ្រប់មុខអស់ពិសេសគ្រឿងសមុទ្របងញ៉ាំបានគ្រប់មុខបងយកទឹកខ្ញុំយកទៅដាក់ផ្ទះហើយលើកមុខលើកមាត់បងហ្មងព្រោះឲ្យញ៉ាំញ៉ាំបងមកញ៉ាំពឹបឆ្ងាញ់គេថាបងធ្វើអីបងញ៉ាំគ្រឿងឆាក៏អាចញ៉ាំបានយើងលើញ៉ាំបងទៀតអត់ទឹកបងនិយាយសារ៉ាស្អីអត់ដឹងទេនេះខ្ញុំទៅមិនទេទៅគាត់ថ្ងៃមិញតែគាត់អត់បានលើទូរស័ព្ទខ្ញុំអត់ដឹងខ្ញុំមកបានខ្ញុំបានទៅដោយសារខ្ញុំរវល់ប៉ុន្តែខ្ញុំបានចូលបនគាត់ហើយខ្ញុំនិយាយមួយគាត់ហើយបងខ្ញុំខាកុំឲ្យគាត់គិតច្រើនដោយសារអីគាត់ទៅបានសុខអីយើងនៅតែមានទុកក៏អញ្ចឹងយើងកុំនេះពេកអញ្ចឹងណាអត់គាត់កាត់ចិត្តធ្វើឲ្យគាត់ពិបាកចិត្តពេកមួយខ្ញុំញ៉ាំអត់ដឹងសោះហ្មងខ្ញុំទៅមិនដឹងថាខ្ញុំបើក Facebook ពេលខ្ញុំនៅពេលដល់បងអរហូយចាចែកចែករីតនាគាត់ទៅផ្ទះគាត់គាត់នៅផ្ទះគាត់បងគាត់លេងនៅជាមួយខ្ញុំទេបងគាត់នៅផ្ទះគាត់បងសម្លាញ់ចិត្តណាទៅចូលមកជួយសែនមួយតាំងធ្វើធ្លាក់មិនឡងប៉ាល់តិចហ្មងតែឆ្លានទៅអីបងគាត់ទេវាដូចប្អូនប្អូនបាទប្អូនវាប្អូនប្អូនហ្នឹងលេងយកមកអីលេងលេងទៅហើយទៅបានទៅផ្ទះផងអូនិយាយតែខ្ញុំទៅផ្ទះមិនយកឡើងណាវាទៅផ្ទះហានិយាយរឿងមិឆានុនវាទៅផ្ទះវាតែណាត់យកសង្សារវាហើយវាថាបងអីថ្ងៃនេះខ្ញុំទៅផ្ទះថាហើយទៅអីគេខ្ញុំយកឡើងអឺហើយអញណាហើយវាទីទៅដល់ឡើងកំពុងចាំកំពុងឆ្នាំងឯណាវាអាសាណាកំពុងស្ពើទៅអីអាសាហ្មងអើកំពុងស្ពើហ៎កំពុងស្ពើអាសាណាមិឆានុនអាសាណាជីហីអាសាណាតាប៉ុគេនាំគេតំណាក់សង្សាគេបឿសោះហ្នឹងហើយគេស្អីណាណៃគេមកយកលេះបងហ្នឹងខ្ញុំទៅយកអាឡឹកអញថាអឺហេអាឡឹកអត់នឹងបិញអត់មានទីទេទៅទៅហ្នឹងມັນមានយកមក3ផ្លែ4ផ្លែ3ផ្លែ4ផ្លែអស់ហើយអូនបានសួរស្ដីបងតែមកវិញណានិយាយរហូតបងអត់បានដេកទេអញថាហើយសុំច្បាប់ទៅផ្ទះ
ទៅផ្ទះដេកចាំឲ្យបងណាបាទធីរីគាត់នៅផ្ទះគាត់បងសម្លាញ់ចិត្តបាទគឺគាត់លេងនៅហ្នឹងហើយណាបងសម្លាញ់បាទវាទៅផ្ទះទៅដេកវាទៅអីទេហើយវាថាវាអត់បានដេកដែរទៅមើលមុខកូនដេញឡើងទៅលើបាទឯមិញកូនឡើងទៅលើគេបាត់ទៅបងចឹងថាអូនអូនចែសុំញ៉ាំដែរមកអូនមកចែមកខ្ញុំបើចុកចែថ្ងៃមិញតបាបានហូបហងយាយឈុនអត់ដឹងចែឯងមកទេចែអើយពេលគាត់ខ្ញុំក៏អត់ដឹងគាត់មកដែរពេលគាត់មកខ្ញុំត្រូវទៅពេទ្យខ្ញុំមកដល់ពុបតបខ្ញុំហើយខ្ញុំទៅពេទ្យហើយខ្ញុំមកវិញមក3ជើង4ហើយគាត់នៅណាចាគាត់នៅអង្គុយនៅគាត់នៅដេកមិនចានរុនលេងលោកក្រុមអូចែអត់ដឹងសោះលោកក្រុមគាត់មកថ្ងៃនេះប្រាប់ហៅអញគោះទ្វារអញមកអឺគាត់មកម៉ោង8គោះបាយម៉ោង8បាយនេះដែរម៉ោង8ដល់ដេកហើយណាអញ្ចឹងអាហើយអចៅហូនស្អាតបាទអរគុណសុខស្ដីបងទាំងអស់គ្នាបាទជំរាបសួរបងជំរាបសួរសុខស្ដីកូនកូនគួរឲ្យស្រឡាញ់ដាល់ហើយអរគុណអរគុណច្រើនអ្នកម៉ាក់អ្នកម៉ាក់ចៃចៃស្អាតណាស់អរគុណបងស្អាតរហូតហ្នឹងអឺអូនណាចៃតែមួយបានសិតចៃចៃអញចៃចៃពីម៉ាក់វាលើសពី2អ្នកអូនចៃណាខ្លះអូនចៃចៃចាប់ពី2ឡើងទៅបងអើយមើលមើលទូរស័ព្ទដាច់លុយបាត់បងបញ្ចូលលុយអើតាមដានបានអើហ្វែនហើយបាទខ្ញុំប្រាប់អាចារ្យតាបងប្អូនណាខ្លះដែលគាត់ចង់បានជាមួយនឹងឈុតម្ដាមដាតម្លៃពិសេសបាទឥឡូវមានម៉ោង8មិនតាន់ដេកឥឡូវម៉ោងប្រអត់ទេការពិតគ្មានទេប្តីខ្ញុំនិយាយចង់ស្ញាឆាននោះទេយកមកញ៉ាប់ប្តីខ្ញុំគេងល្បាក់ម៉ោង4ខ្ញុំក៏ដូចគ្នាដែរពេលដែលយើងសំដំណេកក្រេតទឹកមុំហើយម៉ោង4ហ្នឹងគឺយើងគេងហើយខ្ញុំក៏បាក់លឹកបាក់លយតរថ្ងៃហ្នឹងទៅអូយអៀនដល់មិនទេចូលចិត្តបងបងខ្លាំងណាស់អរគុណច្រើនបងអរគុណច្រើនអរគុណច្រើនបងអរគុណសម្រាប់ការស្លាញ់ចូលចិត្តបងសម្លាញ់ចិត្តយប់មិញណាខ្ញុំនៅជ្រុលណាខ្ញុំមិនមែននៅជ្រុលធ្វើការណាក្រេតទឹកមុំជ្រុលបឿមែនហើយឯងនិយាយអាចបាច់ព្រោះទឹកងាត់មានណាបឺស្អីបឺនឹងអីគេបងម៉ៅឥឡូវចេះកុហកទៀតទេបែកុហកដល់នឹងឯងទេតែខ្ញុំកុហកទៅបងម៉ៅផាត់ឈឹងខ្ញុំទៀតណែកុហក1000នឿកុហក300អូទៅជិងខ្ញុំចឹងណាណែកុហកមុខស្គួតមានលោកកុហកមុខស្គួតបងកុហកចេញមកមុខតែភ្លឺយកបងអ្ហាប្រសើរទឹកនេះទៅអូគាត់ចេះគាត់បានដេកជាងនឹងសុំរបបទៅផ្ទះដេកអត់ទេយើងទៅដល់ផ្ទះមិនយើងយើងទៅផ្ទះតែយើងអត់ចូលផ្ទះទេយើងទៅផ្ទះយើងទៅជួបស្រីយើងសិនណាយើងនិយាយឲ្យចំយើងនិយាយឲ្យត្រង់យើងទៅជួបស្រីយើងបន្តទៅជួបស្រីយើងហើយយើងទៅនាំស្រីយើងទៅដើរទីផឹកចែដើរលេងបងធីរីទៅណាធីរីផ្ទះខែដើរសល់លេងប្រាក់ខែប្រាក់ខែដើរដើមខែបើកអត់ទាន់បានប្រាក់កាខែអស់ទៀតហើយតែតែម៉ាក់គាត់ហ្មងតែតែម៉ាក់គាត់និយាយបងអាបើកលុយថ្ងៃទី26ថ្ងៃទី3ទី4គឺមីនីអស់លុយទៀតហើយអស់លុយរហូតហើយសួរឲ្យតែទៅស្រុកឲ្យបាសាទៅស្រុកទៀតហ្នឹងសើបងក៏ទៅមនុស្សប្រុសហាពេលវាពងស្រឡាញ់ហ្នឹងថ្ងៃដល់ណាក៏វាទៅតាមដែរដល់ស្រុកទៅដល់ស្រុកនៅម្ពិញទៅម្ពិញអូយសើថ្ងៃហ្មងហើយទៅអើយបងអាញ់ញ៉ាំបានដេកគេណានៅផ្ទះបងឯងបានដេកគេណាសុំទៅផ្ទះដេកដល់ពេលទៅផ្ទះមកវិញវាមកវិញខ្ញុំមិនប្រើវាបងខ្ញុំញាក់តោះវាដេកអាគាត់ថ្ងៃទៅផ្ទះដេកគេទៅផ្ទះធ្វើអីគេអត់ចូលវាដែរថ្ងៃអញទៅផ្ទះដេកមិនអីទៅផ្ទះដេកមិនបើម៉ោង5មកបួកម៉ោង5វាខ្លះម៉ោង5ផឹកមកវិញវាមានទៅដល់ផ្ទះមកពីណាត
ទៅពុបគេទៅផ្ទះពុបគេយកអាឡាក់យកអាឡាក់ហើយគេទៅដេកផ្ទះស្រីងើបពីម៉ោងផ្ទះស្រីម៉ោង4ម៉ោង5ទៅម៉ោងដេកហ្មងថ្ងៃគំថាអញមិនដឹងអាឡាក់ហ្នឹងលក់មិនបងអាឡាក់នេះមកផ្លែ40000ខ្ញុំបានលក់តែអាឡាក់ទេបងខ្ញុំលក់បានខ្ញុំលក់ជាមួយនឹងឈុតមុខជាម្ដាយរបស់ក្រុមហ៊ុនម៉ាដាមដាបាទបងឲ្យគាត់ដេកណាបាទអញ្ចឹងសម្រាប់បងប្អូនតោះគ្នាគាត់កំពុងតែមើលការ live បងបាទអូនឯងមានអីជាពិសេសគាត់ហ៎គាត់ថាចែបងមិនបានខ្ញុំលៀបលេមុខមុខម៉ាដាច់ហើយឡើងមុនបងអាអូនឆាប់ចូលផេកបងអាចឆាប់ចូលផេកសួរខ្ញុំបានហើយបាទបើអូនឯងលៀបទៅមានបញ្ហាមានបញ្ហាបងសួរបងឆាប់ខ្ញុំបងទិញពីខ្ញុំបងឆាតមកខ្ញុំដោយសារអីពេលខ្លះអូនឯងមានលៀបផលិតផលផ្សេងអត់ចាអូនឯងលៀបផ្ដាច់គេភ្លាមមកលៀបភ្លាមឬក៏មិនអូនឯងអាចឆាតមកសួរព័ត៌មានបន្ថែមបានណាបើអូនឯងមានបញ្ហាបងអូនឯងមានបញ្ហាបងដោះលុយជំនួសឯងវិញហ្មងបាទបងនិយាយមែនណាបងអូនឯងលៀបទៅមានបញ្ហាបងអូនឯងមានបញ្ហាមួយបងអូនឯងឆាតមកផេកបងឆាតសួរបងឆាតមកបងសិនអូនឯងការប្រើប្រាស់នឹងបែបណាបាទឬក៏អូនឯងទៅប្រើប្រតិផលផ្សេងហាច់ផ្ដាច់ព្រាមមកមកលៀបជាមួយឈុតមុខព្រាមឬក៏មិនបាច់បាទចង់បងចង់ដឹងពីឲ្យច្បាស់ពីអូនឯងមកសួរបងដំណើរដើមគងនៃការប្រើប្រាស់បងអូនឯងតើអូនឯងប្រើប្រាស់បងចង់អូនឯងឆាតអូនឯងឆាតមកបងបងមកអូនឯងខមមិនក្នុងការ live ឥឡូវក៏បានហើយបងអាចតបអូនឯងបានឥឡូវហ្នឹងបងអត់មានភេកភ័យខ្លាចក្នុងការនិយាយទេពូគ្រីមប៉ាបងឈុតនឹងលក់មិនបានសម្រាប់ឈុតមុខម្ដាមដាបងប្អូនបងប្អូនទាំងអស់គ្នាចាំស្ដាប់ទាំងអស់គ្នាណាតើអូនតោះចាក់កាមកញ៉ាបងឈុតមុខលក់មិនបានផងចំពោះឈុតមុខជាម្ដាយរបស់ក្រុមហ៊ុនម្ដាមដាណាបាទហើយខ្ញុំសូមលាយរាប់ពី1 ឲ្យទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបានដឹងសិនអំពីអត្ថប្រយោជន៍របស់វាមួយមួយលម្អិតលម្អិតអត្ថប្រយោជន៍និងគុណភាពបងសម្លាញ់ចិត្តណាបាទចំពោះឈុតមុខម្ដាមដាឬក៏បងប្អូនស្គាល់ថា Glowing Hyaya Booster បាទ Glowing Hyaya Booster នេះហ่าគឺផ្សំអំពីលំអងផ្ការហូតដល់ទៅ10មុខណាបាទការដែលធន់ជាមួយនឹងកម្ដៅថ្ងៃនិងទឹកនិងភាពត្រជាក់នឹងអាកាសធាតុត្រជាក់ដែលស្ងួនអញ្ចឹង Glowing Hyaya នេះហ่าផ្ការទាំង10មុខហ្នឹងគឺអាចរស់បានដោយអត់មានបញ្ហាបើយើងអត់សពាប់សពូនគឺវានៅស្រស់ញញឹមបានធម្មតាក្រុមហ៊ុនម្ដាមដាបានស្រាវជ្រាវជាមួយនឹងផ្លែអាផ្ការអស់ហ្នឹងដើម្បីយកមកផលិតជាសរោមបាទណាយកផលិតជាសរោមបងឃើញទេហេតុអីក៏សរោមយើងពណ៌អញ្ចឹងដោយសារតែលំអងកាយយើងគឺទឹកវាពណ៌អញ្ចឹងកាឈូកបងប្អូនគឺពណ៌កាឈូកអញ្ចឹងតែម្ដងណាបងណាហើយតែអញ្ចឹងតែលៀបទៅធ្វើឲ្យស្បែកហើយពេលដែលលៀបហើយគឺធ្វើឲ្យមុខយើងភ្លឺមុខយើងទន់មុខយើងអាលងហើយក្មេងជាងវ័យទៀតសំខាន់ជាងនឹងវាជួយជំរុះកោសិកាចាស់ចាស់និងបង្កើតកោសិកាថ្មីថ្មីបាទជួយផ្ចិតបញ្ហារន្ធញោសធំធំមុខខ្មោចស៊ីប្រហោងមុខដែលគាត់មានប្រហោងកទឹកទឹធំធំណាគឺវាជួយផ្ចិតហេតុអីក៏ជួយផ្ចិតដោយសារវាជួយជំរុះកោសិកាចាស់ចាស់វាកាត់បង្កើតកោសិកាថ្មីថ្មីដូចស្បែកមុខថ្មីអញ្ចឹងវាជួយបង្កើតកោសិកានឹងឡើងមកដែលធ្វើឲ្យស្បែកមុខបងរឹងមាំរឹងមាំណារឹងមាំអញ្ចឹងដល់លំអងនៃផ្កាអស់ហ្នឹងដែរវាធន់ជាមួយនឹងទឹកធន់ជាមួយនឹងអាកាសធាតុត្រជាក់លោកមិនបងចាំតិចបងចាំតិចផងទៅដល់ហើយគឺវាធ្វើវានៅតែស្រស់ញញឹមអញ្ចឹងវាធ្វើឲ្យមុខយើងស្រស់ញញឹមមានសំណើមអញ្ចឹងហើយបន្ទាប់ពីនឹងទៀតវាធ្វើឲ្យមុខយើងម៉ត់ធ្វើឲ្យមុខយើងរលោងហើយក្មេងហើយឡើងតុនបាទហើយមុខសបាទហើយបើវាជួយធ្វើឲ្យមុខយើងសអញ្ចឹងកាលណាដែលមុខយើងពោពេញទៅដោយជីវជាតិនៅក្នុងហ្នឹងណាគឺវាធ្វើឲ្យមុខយើងក្មេងជាងវ័យតុនឡើងតឹងអញ្ចឹងទៅអាហ្នឹងចំពោះ Glowing Hyaya Booster ណាបងណាគឺសំអំពីលំអងការរហូតដល់ទៅ10មុខដើម្បីជួយព្យាបាលរាល់បញ្ហាអ្នកដែលមានបញ្ហាស្បែកស្ងួតនឹងឯងស្បែកមុខស្ងួតហើយចំពោះ Advanced Serum Plus នេះវិញ Advanced Serum Plus នេះបងណាសារធាតុផ្សំវាគឺឆ្លាតដូចកញ្ចក់តែម្ដងបងគឺបំបាត់រាល់បាច់អូយចិត្តអស់ទីនេះអញមើលទៅក្រោយនោះមួយមើលឆ
្លាដូចកញ្ចក់ចឹងបងទឹកវាថ្លាដូចកញ្ចក់បន្ទាប់ពីបតក់លើមុខយើងមកបងឃើញតែទឹកថ្លាដូចកញ្ចក់តែម្ដងណាបំបត្តិរំបញ្ហាអាចរុយបំបត្តិបញ្ហាអាចរុយមុខជាប់នឹងកសែងក្រហមជាពិសេសផ្ដោតខ្លាំងជាងគេបំផុតគឺមុនការស្បូនមកតង់ទៀតណាបងដែលមានបញ្ហាមុនការស្បូនក្រៅបន្ទុយផ្នែកខាត់ពិបាកក្នុងការបំបត្តិវាណាបងអាចយកវាទៅបតក់ដាក់ផ្ដិតនៅកន្លែងនឹងបន្តិចបានបើជារៀងរាល់ថ្ងៃមុននឹងឆាប់ក្រៀមឆាប់ក្រងគឺបាត់តែម្ដងជាមួយនឹង Advanced Serum Plus បាទហើយចំពោះ Night Cream គឺជាប្រភេទឡេពេលយប់ជាប្រភេទឡេពេលយប់ណាបងមើលសាច់ឡេឲ្យហើយបងបងមើលសាច់ឡេដែលសារតាវេខ្ញុំមកគឺគាត់សើជាជាមួយនឹងសារធាតុសំយ៉ាងដែលពិសេសគឺអង្គរជប៉ុនគឺតងអង្គរជប៉ុនណាបងណាបណ្ដោលរបស់វាដើម្បីយកមកបំបត្តិរាល់បញ្ហាមុខមុនបងឃើញដាក់ពឹបដោយសារតែផលិតចោលអស់លើហ្នឹងបងឃើញហើយខ្ញុំលាបបាដៃអញ្ចឹងហ่ะខ្ញុំគ្រាន់តែប៉ានអញ្ចឹងពឹបគឺចូលអស់តែម្ដងបងឃើញគឺចូលលើមុខលឿនបានល្អមែនទែនដោយសារវាជាប្រភេទត្រួយអង្គរប្រឡងអង្គរគឺចុងដែលល្អចុងដែលមានគេហៅថាកម្លាំងអារបៀបថាកម្លាំងកំហែងរបស់វាគឺភាពដែលល្អរបស់វាគឺនៅកន្លែងហ្នឹងអញ្ចឹងបងមើលគ្រាន់តែដាក់លើស្បែកមុខយើងពឹបអានេះគ្រាន់ដាក់លើដៃបងដាក់លើពឹបបងឃើញស្បែកយើងឡើងភ្លឺឡើងរលោងតែម្ដងឡើងភ្លឺឡើងរលោងតែម្ដងបាទហើយសម្រាប់ក្រែមវេយកយើង limited edition របស់យើងគឺជួយបំបត្តិរាល់បញ្ហាមុនតូចមុនធំមុនទុះមុនបែកឈាមបាទមានបញ្ហាមុនដបោកមុនក្បាលខ្មៅមុនខ្សាច់មុនអីហ្នឹងគឺបងប្អូនទាំងគ្នាអាចប្រើបានជាមួយនឹងបាទ limited edition របស់ក្រុមហ៊ុនម្ដាមដាអញ្ចឹងបងប្អូនតោះគ្នារាល់ដងបាទសម្រាប់សរុប advance ជាមួយនឹងបាទក្លោវិញហាយាសរុបក្នុងមួយបងប្អូនទាំងគ្នា128ដុល្លារចាប៉ុន្តែបងប្អូនទាំងអស់គ្នាតម្លាក់លេខទូរស័ព្ទបងតិចតាំងក្នុងការ live ឥឡូវនេះបាទសម្រាប់ Night Cream វិញបងប្អូនទាំងអស់គ្នា138ដុល្លារចា៎វាមានជាតិសំច្រើនខ្លាំងមែនតើមានអាថ្មីនេះបាទមាន slip ភីម៉ាស់ហើយមួយទៀតបងប្អូនទាំងអស់គ្នាបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់ចង់បានជាមួយស្បែកមុខស្អាតក្នុងថ្ងៃនេះខ្ញុំអត់លក់ជូនបងតម្លៃមួយឈុតហ្នឹង90ដុល្លារជាងខ្ញុំអត់លក់ជូនបងតម្លៃដល់ថ្នាក់ហ្នឹងបងណាតម្លៃ90ដុល្លារជាងបាទខ្ញុំលក់80 70បងទិញអត់បងទិញបាត់ហើយតែខ្ញុំមិនលក់អត់ទេបាទ50គឺលក់តែខ្ញុំមិនលក់ជូនទៅដល់ពុកម៉ែបងអូនអស់គ្នាបាទលក់ជូនបងអស់ដល់គ្នាបាទមួយឈុត98ដុល្លារជាងនេះខ្ញុំអាចលក់មួយឈុតដឹងសល់85ឬក៏70បាទបងអូនតម្លាក់លេខព្រៀតហើយអញ្ចឹងថ្ងៃនេះគឺពិសេសខ្លាំងមែនទែនបងនឹងលក់ជូនតម្លៃដ៏ពិសេសជូនទៅដល់ពុកម៉ែបងអូនទាំងអស់គ្នាដែលគាត់ចង់យកជាមួយនឹងឈុតបុកជាមិនដាច់បោះក្រុមហ៊ុនម្ដាមដាវ៉ាវអត់ទេចាំស្ដាប់ទៅតាមតម្លៃអូខេបងតាជាធម្មតាតម្លៃរបស់យើងគឺ98ដុល្លារក្នុង3មុខនឹងថ្ងៃនេះខ្ញុំសូមលក់ជូនបងត្រឹមតែឥឡូវបងចង់បានតម្លៃពិសេសអត់បើបងចង់បងខមមិនពាក្យថាចង់សិនបងប្អូនទាំងអស់គ្នាតាចង់បានតម្លៃពិសេសអត់បងប្អូនទាំងអស់គ្នាចង់តម្លាក់លេខទូរស័ព្ទបោកតិចតាំងបាទចង់បងប្អូនទាំងអស់គ្នាខមមិនពាក្យថាចង់សិនណាបងប្អូនទាំងអស់គ្នាបាទបងចង់បានបងចង់បានឆ្នាំដាក់ភ្នែកឃើញខ្ញុំអូអត់ទេភ្នែកអត់អាក្រុមភ្នែកអត់ឯងនិយាយថាអូបងនេះបំបត្តិបញ្ហាមុនការស្បូនមុនការស្បូនក្រៅបន្ទុយភ្នែកខ្ញុំអីណាបងប្រើជាមួយនៅនោះឈុតម្ដាមឈុតម្ដាមដាចែចែលាបទៅសស្អាតហើយអូនវ៉ាវមានសារអីគេមានសាអឺមានសំណើមអមុកវ៉ាវអរគុណខ្លាំងមែនតើចែឈុនអូនអរគុណច្រើនអរគុណចែឈុនតោះបងប្អូនតែចង់បានអត់ខ្ញុំប្រាប់ឲ្យចែឈុនរបស់ខ្ញុំណា
គឺគាត់បានប្រាប់ថាសុំបីតែនៅក្បែរក្បែរគាត់ណាគឺអ្នកចិត្តខាងគាត់តែម្ដងសួរថាមុខគឺឲ្យហាត់អីក៏ភ្លឺឲ្យប្លែកគាត់ប្រើរបស់អត់នេះគឺគាត់ប្រាប់ណែនាំទៅដល់ពុកម៉ែបងប្អូនបាទខ្ញុំសុំនិយាយរឿងតិចតិចតិចណាបងប្អូនដល់គ្នាបងអ្នកចិត្តខាងខ្ញុំគាត់ខ្លាំងបាទតោះចឹងបងប្អូនតោះគ្នាណាបាទសម្រាប់បងប្អូនតោះគ្នាដែលគាត់ចង់បានជាមួយស្បែកមុខស្អាតបាត់មុនបាត់ស្នាមចង់ទៅសាច់ក្រហមរស៊ីអាចរុយបងប្អូនតោះគ្នាដែលគាត់ចង់បានជាមួយស្បែកមុខស្ងូតភ្លឺថ្លាបាទចង់មានភាពជឿជាក់ទំនុកចិត្តលើខ្លួនឯងបងប្អូនគ្នាអាចប្រើបានជាមួយឈុតមុខជាម្ដាយរបស់ក្រុមហ៊ុនម្ដាំដាបាទរាល់ដងមកឈុតក្រឹងគឺ90ដុល្លារជាងបងប្អូនតោះគ្នាក្នុងយប់នេះបងខ្ញុំអត់លួចឈុតបងប្អូនគ្នាតម្លៃដល់ថ្នាក់ហ្នឹងឯងតម្លៃត្រឹមតែត្រឹមតែបាទចំពោះតម្លៃវិញណាខ្ញុំសូមលួចឲ្យបងថ្ងៃនេះគឺពិសេសខ្លាំងមែនតែនមកឈុតត្រឹមតែ120,000 រៀលឯងវ៉ាវឈុតនឹងឈប់ទៅតែតាមដៅទៅតាមអត់ឈប់ទេខ្ញុំលើលួចឲ្យគាត់តម្លៃត្រឹមតែ120,000រៀលឯងបងគឺ3មុខហ្នឹងគឺត្រឹមតែ120,000ទេ120,000ប៉ុន្តែបងណាក់គាត់អស់ហេបងនៅមានអីមួយទៀតកំផែអូននឹងខែមជូនជាមួយនឹងទឹកត្រីបុកស្នាដៃពូនដើរបងម្ដងអូច្បាស់ញ៉ឹងណាអត់អានអីមែនឬក៏ណាអានឹងអឺគឺអានេះតែម្ដងណាបងប្អូនទាំងគ្នាចង់បានពណ៌អីគឺយកពណ៌នឹងណាបងណាបងចង់បានពណ៌អីបងយកពណ៌នឹងមិនថាពណ៌ខៀវពណ៌ក្រហម50,000ឬក៏ម៉េច120,000រៀលថែមទឹកត្រីម្ដងវ៉ាវ120,000រៀលបងប្អូននឹងថែមជូនទឹកត្រីម្ដងជូនទៅដល់ពុកបាយបងប្អូនទាំងអស់គ្នាតែម្ដងចាំបងតាលក្ខលក្ខទីតាំងឆាតចូលពេកឲ្យលឿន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 យកជាមួយនឹងឈុតមុខជាម្ដាច់យកទៅព្យាបាលបើបងមិនមានបញ្ហាមុខក៏បងអាចលាបបានដែរបងលាបដើម្បីអីបងបងលាបដើម្បីការពារនិងព្យាបាលឲ្យធ្វើឲ្យមុខយើងកាន់តែរឹងមាំធ្វើឲ្យមុខយើងកាន់តែល្អកាន់តែភ្លឺកាន់តែម៉ត់កាន់តែលោមអូណាបងសូមបញ្ជាក់ប្រាប់អូនម្ដងទៀតណាបងប្អូនតើគ្នាខមមិនដដែលដដែលពេលខ្ញុំអត់អាននៅថាខ្ញុំអត់អានបាទសម្រាប់ theory គឺគាត់ឈប់នៅផ្ទះខ្ញុំហើយបងសម្លាញ់ចិត្តបងប្អូនតើគ្នាណាបាទគឺគាត់មានផ្ទះគាត់នៅហើយបាទអញ្ចឹងសូមឈប់ comment បែបហ្នឹងទៀតណាបងប្អូនតើគ្នាឈប់ comment សួរបែបហ្នឹងទៀតបាទ theory គឺគាត់មានផ្ទះក៏ខ្លួនឯងគាត់នៅហើយណាបងសម្លាញ់ចិត្តត្រីម៉ែពូអីគេមកចង់និយាយថាត្រីបាទគឺគាត់ឈប់នៅផ្ទះខ្ញុំហើយបងប្អូនតើគ្នាបាទអញ្ចឹងបងប្អូនតើគ្នានៅក្នុងយប់នេះគឺពិសេសខ្លាំងមែនតើខ្ញុំយកមួយឈុតបាទអូនចង់បានមួយឈុតអូនជួយតម្លាក់លេខទូរស័ព្ទបូកទីតាំងបាទយកមួយឈុតបងប្រាប់ផងណាថាបងណាខ្ញុំទិញមួយឈុត120,000រៀលបានតែត្រីម្ដងបងប្រាប់ខ្ញុំអញ្ចឹងផងណាបាទបងប្រាប់ខ្ញុំអញ្ចឹងទេខ្ញុំលក់ឲ្យបង150,000រៀលដល់អត់មានតែត្រីអញ្ចឹងជាធម្មតាឈុតនេះបញ្ចុះហើយ150,000រៀលតែថ្ងៃនេះខ្ញុំអត់លក់ទេខ្ញុំបងប្អូនតើគ្នាតម្លៃពេញ94 ដុល្លារបាទ94 ដុល្លារបងប្អូនតើគ្នាបាទ94 ដុល្លារប៉ុន្តែខ្ញុំលក់ឈុតបងក្នុងឥឡូវនេះតម្លៃត្រឹមតែ120,000រៀលស្មើនឹង30 ដុល្លារ30 ដុល្លារបង30 ដុល្លារបង30 ដុល្លារបងប្អូនតើគ្នាតម្លាក់លេខឥឡូវខ្ញុំហ្វីខ្ញុំធ្វើការថែមជាមួយទឹកត្រីឈុតបងម្ដងទៀតអូយអស់ចំណេញហ្មងបងអត់មានចំណេញទេបងអើយអត់បានចង់បានចំណេញចង់បានអីទេចង់ចែកជូនជាមួយនឹងទឹកត្រីអីអស់ហើយខ្វាច់ខុសហ่าបបអានេះគឺត្រូវហ่าអានេះយើងថែមផ្សេងហ៎អានេះគឺខាងក្រុមហ៊ុនក៏អត់មានដែរគឺខ្ញុំថែមខ្លួនឯងគឺខ្ញុំថែមដើម្បីឲ្យគាត់បានញ៉ាំជាមួយនឹងទឹកត្រីបុកស្នាដៃប្រពន្ធដើមជូនទៅដល់ពុកម៉ែបងប្អូនទាំងគ្នាដែលគាត់ចង់សាកអញ្ចឹងខ្ញុំនឹងដាក់ឲ្យគាត់សាកណាបងណាខ្ញុំនឹងដាក់ឲ្យគាត់សាកឲ្យគាត់បានដឹងថាយ៉ាងម៉េចបាទអញ្ចឹងដឹងថាយ៉ាងម៉េចដែរអញ្ចឹងបងប្អូនដែលគាត់បានញ៉ាំជាមួយនឹងទឹកត្រីបុកខ្ញុំហើយបានដឹងអំពីជាមួយនឹងបាទគុណភាពជាមួយនឹងឈុតមុខបុកជាម្ដាយហើយបងថ្ងៃនឹងបងចំណេញខាងបងចំណេញរហូតដល់ទៅ50,000រៀលបាទចំណេញច្រើនខ្លាំងមែនចំណេញ50,000អីដើម្បីខែទឹកត្រីបងឆ្ងាញ់សុំមួយដបមកបងតែមួយដបទៅអូនណៃតែឈុតទៅតែឈុតទៅអូនទីមួយឈុតបានជាមួយស្បែកមុខស្អាតហើយដល់ទៅញ៉ាំឆ្ងាញ់ទៀតណាបងប្អូនអូនចំណាយតែតែ30 ដុល្លារបងបងសុខໃຈបងហើយលោកបងបានជំរាបសួរអូនអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់កំពុងចែកជួបប្រទះរាល់បញ្ហាមុខមុនតូចមុនធំមុនខ្ទុះមុនបែកឈាមមុខចន់សាច់ក្រហមរស៊ីអាចរុយបាទ
មុខស្ងួតមុខខ្មៅស្អាតមួកភ្លឺអាថ្លារុញនៅធំធំបងប្អូនអ្នកគ្នាអាចប្រើឈុតមកជាដាច់នេះបងប្អូនអ្នកគ្នាបាទប្រើមកឈុតនេះគឺទទួលបានជាមួយស្បែកមុខស្អាត 50-70% អាយុប៉ុន្មានទៅលៀបបានបងអូនណានិយាយទៅបើសិនមុខអូនមានបញ្ហាយូរអូន10ឆ្នាំ11 12គឺអូនអាចប្រើបាន12ឆ្នាំអីគឺប្រើបានសម្រាប់ផលិតផលរបស់យើងបាទបងប្អូនអ្នកគ្នាស្ដាប់ឲ្យតន់ណាសម្រាប់ផលិតផលរបស់យើងអត់មានជាតិកាត់ជាតិបកស្តេរ៉យបងប្អូនអ្នកគ្នាលៀបទៅមានបញ្ហាលក្ខណៈកាហាយមុខបាទរមាស់មុខនេះទេផលិតផលរបស់យើងជាផលិតផលព្យាបាលរាល់បញ្ហាស្បែកមុខបងប្អូនអ្នកគ្នាកំពុងតែមានប្រទះកំពុងតែជួបប្រទះរាល់បញ្ហាដូចជាមុខជួមសាច់ក្រហមឬស៊ីអាចរុយបាទមុខមុនតូចមុនធំមុនខ្ទស់មុនបែកឈាមអញ្ចឹងទៅបាទមានបញ្ហាមុខស្ងួតមុខភ្លឺមុខថ្លាមានបញ្ហារុញធំធំបងប្អូនទាំងគ្នាយកទៅលាបទៅយកទៅប្រើប្រាស់ទៅគឺអត់ខកបំណងទេណាបងប្អូនវាអត់ខកបំណងទេគឺបងប្អូនទាំងគ្នាទទួលបានជាមួយស្បែកមុខស្អាតភ្លឺថ្លាអលងចេញពីខាងក្នុងតែម្ដងបាទទទួលបានជាមួយស្បែកមុខស្អាតបើបងយកទៅប្រើប្រាស់រយៈពេល1ទៅ10ថ្ងៃប្រាក់អត់ផ្លៃប្រាក់បានផលខ្ញុំធានាដុលលុយជាមួយគឺជំនួសទាំងអស់អត់ដុលអត់អត់អត់កាត់ខាតបងប្អូនទាំងគ្នាសុំបីតែ100%ខ្មែរបងមករាធីរីឈប់នៅមួយបងហើយមិនបានបាទគាត់ឈប់នៅយូរហើយបងបាទអត់ឃើញធីរីនៅជាមួយអូនអញ្ចឹងព្រោះអីធីរីតណាគាត់ទៅនៅផ្ទះគាត់គាត់នៅផ្ទះកន្លែងដែលគាត់ចង់នៅអញ្ចឹងបាទបងប្អូនទាំងគ្នាតាអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលគាត់ចង់បានជាមួយស្បែកមុខស្អាតបាទបាត់មុនបាត់ស្នាមជន់តែសាច់ក្រហមម្លេះស៊ីបងប្អូនទាំងគ្នាតម្លាក់លេខឥឡូវនេះណាបងប្អូនទាំងគ្នាគឺបងទទួលបានជាមួយនឹងបាទឈុតមុខជាមិនដាច់មកឈុតហើយបាទបងប្អូនទាំងគ្នាទទួលបានជាមួយទឹកត្រីរោគជាតិប្រពន្ធដើមម្ដងទៀតចង់បានពណ៌ក្រហមក៏បានចង់បានពណ៌ខៀវក៏បានដែរតម្លៃពេញ$94បងប្អូនទាំងគ្នាឈុតមុខយើងណាបងប្អូនទាំងគ្នាអត់និយាយលេងទេបាទតម្លៃពេញ$94បាទប៉ុន្តែបងប្អូនទាំងគ្នាតម្លាក់លេខឥឡូវនេះលក់ជូនមកតម្លៃលុយខ្មែរ12,000លុយដុល្លារស្មើនឹង$30ចា៎បាទគឺចំណេញច្រើនខ្លាំងមែនតើឱកាសនេះអត់មានច្រើនដងហើយណាបងប្អូនទាំងគ្នាអត់មានច្រើនដងទេអរគុណច្រើនបងអរគុណខ្លាំងមែនតើបងមេងហេបាទចាំបងប្អូនទាំងគ្នាណាបាទសម្រាប់បងប្អូនទាំងគ្នាដែលគាត់មានបញ្ហាមុខស្ងួតបាទមុខខ្មៅស្អាតមាត់ភ្លឺមាត់ថ្លាមុខអលងមានបញ្ហារុញញើសធំធំបងប្អូនគ្នាអាចប្រើជាមួយសេរ៉ូម Glowing High Yap Booster បានដែលជាសេរ៉ូមផ្សំឡើងពីលំអងការជាង10មុខណាបងប្អូនទាំងគ្នាហើយបន្ទាប់មកបើបងមានបញ្ហាមុខជួមមុខជួមទៅសាច់ក្រហមម្លាក់ស៊ីអាចរុយចា៎បាទមុនផ្កាស្បូនបងអាចប្រើជាមួយ Advanced Serum Plus បានដែលជាសេរ៉ូមជាបារបញ្ហាមុខជួមទៅសាច់ក្រហមម្លាក់ស៊ីអាចរុយមុនផ្កាស្បូនពិតតាមដងបន្ទាប់មកបើបងមានបញ្ហាមុខមុនមិនថាមុនតូចមុនធំមុនខ្ទស់មុនបែកឈាមមុនក្បាលខ្មៅបាទមានបញ្ហាមុនលក្ខណៈថាមុនខ្សាច់មុនខ្ទស់ធំធំបាទមុនបងប្អូនខ្ញុំញិចមកចេញតាព្រូនចេញតាបើអាចប្រើជាមួយនឹងបាទលាបជាមួយនឹងបាទលីមែនទេ edition របស់ក្រុមហ៊ុនម៉ាដាមដាជាប្រភេទ night cream ដែលជាប្រភេទព្យាបាលរាល់បញ្ហាមុនតូចមុនធំនឹងតែម្ដងចា៎វ៉ោកំពុងសោមអរគុណអរគុណច្រើនបងអាមួយថមមីបងអាចមួយថមមីអរគុណខ្លាំងមែនតើបងណាបាទអរគុណខ្លាំងមែនតើបងទទួលបានជាមួយនឹងឈុតមុខជាអឺមិនចាំថ្ងៃធ្វើការគេរាល់ថ្ងៃណាប្រាប់ថ្ងៃប្រាប់ប្រហែលដងទៀតហ៎អើកែនិយាយស្ដីឲ្យដឺតាបងប្អូនទាំងគ្នានេះនិយាយតបវិញខ្ញុំមកថតតាចង់និយាយថាដូចបងប្អូនទាំងគ្នាបងអបងប្អូនទាំងគ្នាបងទទួលបានឥឡូវបងអាគេអានេះអាមួយថមមីអាមួយថមមីបងទទួលបានជាមួយនឹងបាទសេរ៉ូមក្លូវិញហើយយ៉ាមួយអេតបានសេរ៉ូមមួយលីមីតេដ edition មួយទទួលបានជាមួយនឹងទឹកត្រីម្ដងទៀតណាបងសម្លាញ់ចិត្តបាទប្រម៉ូសិនមួយនេះគឺប្រម៉ូសិនសាហាវខ្លាំងមែនតើបាទគឺប្រម៉ូសិនពីប្រពន្ធខ្ញុំផ្ទាល់តែម្ដងបងសម្លាញ់ចិត្តចាននេះចាននេះគាត់ថាបងមុខខ្ញុំរោលប្រេងមុខខ្ញុំរោលនឹងដីហើយតាលីដាច់ Wi-Fi បាត់ដាច់ទេអត់មានអ៊ីនធឺណិតទេនោះបងមកសានឡាវណាហ៎គាត់យកបាទញៀវសឹកសៅឡានណាបាទជីមតោដាក់បានទេតាគឺសមាត់ជាមួយអគ្គនាយកនេះហើយនេះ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 គាត់ថាមកវិញហ្នឹងបងអាណាឈ្នះមកផ្ទះគេឆ្ងល់ដែរ slow នេះមិន slow វាដាច់អ៊ីនធឺណិតអញ្ចឹងវាដាច់តោះតាដូចដើរឡើងវិញហ៎
វាដាច់អ៊ីនធឺណិតនឹងឯងមកវិញទៅអស់ហើយពួកអីដាច់មិញទៅវែងលឿនខ្លាំងណាស់អីគេណាខនសែលខនសែលខាងនោះខាងនោះមកវិញហើយមកវិញហើយទៅហើយតោះអមុខបងតោះអអញោញោមអាត្មាអាយុមួយខួបប្រើបានអត់អើយលោកបងក៏មកលេងសើចអញ្ចឹងអាត្មាបានលេងសើចជាមួយលោកបងទេតោះតោះតោះអាយុមកខួបឲ្យមកខមមិនមកអានមកអានស្អីឈប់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 បងប្អូនទាំងគ្នាឡើងមិនដឹងអឺដាច់ភ្លើងមិញបងប្អូនទាំងគ្នាអធិស្ស្រ័យណាបងប្អូនឡាញអូនអូនហាយបងបាទហាយបាទអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលគាត់មានបញ្ហាមុខមុនតូចមុនធំមុនខ្ទោះមុនបែកឈាមណាបងប្អូនទាំងគ្នាចង់បានជួយស្បែកមុខស្អាតភ្លឺរលោងបានមានទំនុកចិត្តមានភាពជឿជាក់លើខ្លួនឯងបងអាចប្រើបានជាមួយឈុតមុខឈាមម្ដងរបស់ក្រុមហ៊ុនម្ដាមដាបងប្អូនទាំងគ្នាតម្លាក់លេខឥឡូវនេះគឺខ្ញុំធ្វើការថែមទឹកត្រីជូនបងម្ដងបងប្អូនទាំងគ្នាបាទគឺបងប្អូនទាំងគ្នាទទួលបានមួយឈុតនេះតែម្ដងណាអាឈុតនោះមកបាទតាបងប្អូនតោះគ្នាណាបាទអញ្ចឹងសម្រាប់បងប្អូនតោះគ្នាដែលគាត់មានបញ្ហាមុនតូចមុនធំមុនខ្ទោះមុនបែកឈាមគឺបងប្អូនតោះគ្នាតម្លាក់លេខឥឡូវនេះគឺបងទទួលបានជាមួយនឹងឈុតមុខជាម្ដងក្រុមហ៊ុនម្ដងដាំមកឈុតខាងប្រពន្ធខ្ញុំគឺថែមទឹកត្រីមួយដបជូនបងប្អូនតោះគ្នាទៀតបាទ1ដប20000ណាហ្វ្រីហ្វ្រីទេបាទហ្វ្រីទេបងប្អូនតោះគ្នាបាទគឺអត់ហ្វ្រីទេបាទអញ្ចឹងសម្រាប់បងប្អូនតោះគ្នាដែលគាត់ចង់បានជាមួយឈុតមុខជាម្ដងរបស់ក្រុមហ៊ុនម្ដងដាយកទៅប្រើប្រាស់ឬក៏បងប្អូនតោះគ្នាដែលគាត់ចង់បានយកលក់បន្តមានចង្អល់ចង់សួរបងប្អូនថែបងប្អូនតោះគ្នាអាចឆាតមកសួរបងប្អូនថែបាន2 page Facebook មានតម្លៃពិសេសជូនបងប្អូនទាំងគ្នាតែម្ដងមិនថាបងប្អូនគ្នាមុតអាលុយដល់កម្រិតណាទេបើបងយកទៅប្រើប្រាស់រយៈពេលមួយអាទិត្យទៅ10ថ្ងៃប្រាក់ផ្លៃប្រាក់បានផលខាងក្រុមហ៊ុនរបស់យើងនឹងមានការធានាដូរលុយជូនបងប្អូនគ្រប់ចំនួនទាំងអស់បងតេញពី Pay Facebook ផង Pay Facebook គឺដូរលុយជូនបងប្អូនវិញតែម្ដងបាទបងតេញពីបងប្អូនដូរលុយជូនបងប្អូនវិញតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលគាត់ចង់បានជាមួយស្បែកមុខស្អាតមុខភ្លឺអត់មានមុនអត់មានស្នាមអត់មានជាំតែសាយក្រហមអាឡែស៊ីអាចរុយមុខស្អាតមុខអត់ភ្លឺមានបញ្ហារុយធំធំមានបញ្ហាមុខខ្មោចស៊ីបងយកទៅប្រើប្រាស់ទៅបងមួយអាទិត្យទៅ10ថ្ងៃឯងបងទទួលបានជាមួយស្បែកមុខដែលស្អាតភ្លឺថ្លាហើយមានសំណើមទៀតណាបងសម្លាញ់ចិត្តបាទបាទបងប្អូនទាំងគ្នាតម្លាក់លេខឥឡូវនេះតម្លៃពេញ94ដុល្លារឈុតមុខជាម្ដងរបស់ក្រុមហ៊ុនម្ដងដាណាបងប្អូនទាំងគ្នាតម្លាក់លេខឥឡូវខ្ញុំលក់ជូនបងតម្លៃតែ30ដុល្លារទេបង30ដុល្លារស្មើនឹង120000ខ្មែរខ្ញុំថែមទឹកត្រីជូនបងម្ដងបងចង់បានបងចង់បានបងតម្លាក់លេខទូរស័ព្ទបងទីតាំងឆាតចូលពេកបងចង់បានបងតម្លាក់លេខទូរស័ព្ទបងទីតាំងឆាតចូលពេកមិនថាមុខបងខ្មោចស៊ីដល់កម្រិតណាមុខអលុយដល់កម្រិតណាមានបញ្ហាមុខជាប់សាហាវដល់កម្រិតណាមិនថាជាប់កូនខ្ចីជាប់កណ្ដៅថ្ងៃបាទជាប់ពោពោះកូនមានបញ្ហាជាប់ស្អីទេឲ្យតែបងប្អូនគេប្រើជាមួយឈុតមុខជាប្រែករបស់ក្រុមហ៊ុនម្ដងដែរបងប្អូនទាំងគ្នាទៅប្រើប្រាស់រយៈពេលមួយទៅ10ថ្ងៃប្រាក់ផ្លៃប្រាក់បានផលខាងបងប្អូននឹងមានការធានាដូរលុយជាមួយគ្រប់ចំនួនអស់អត់មានកាត់បងប្អូនគ្នាសូម្បីតែ100លេខខ្មែរទឹកត្រីបងទុកញ៉ាំចោះបាទខ្ញុំដូរលុយជាមួយបងគ្រប់ចំនួនទាំងអស់ណាបងសម្លាញ់ចិត្តបាទស្រឡាញ់បងទាំងពីរណាអរគុណខ្លាំងមែនទែនសម្រាប់ការស្លាញ់ចូលចិត្តបងសម្លាញ់ចិត្តបាទបើថាតត្រីបងឆ្ងាញ់សូមមកដបមកបាទសូមបងអរដល់គ្នាបាទអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលគាត់ចង់បានផលិតផលល្អមានស្តង់ដារមានគុណភាពបាទប្រើហើយមិនប្រើមិនបាត់ទទួលលុយតឡប់ទៅវិញបងប្អូនទាំងគ្នាអាចទិញបានជាមួយឈុតមុខជាម្ដងរបស់ក្រុមហ៊ុនម្ដងដែរដូចបងប្អូននិយាយអញ្ចឹងបើបងប្អូនទាំងគ្នាយកទៅប្រើប្រាស់រយៈពេលមួយទៅ10ថ្ងៃប្រើផ្លែប្រាក់បានផលបងប្អូនគ្នាកុំទុកប្រើឲ្យសោះបាទគឺខ្ញុំធានាដូរលុយជួយគ្រប់ចំនួនទាំងអស់ចាអត់ឲ្យបងប្អូនគ្នាបាក់ទំនុកចិត្តអត់ឲ្យបងប្អូនគ្នាអាក់អន់សុពតមកចិត្តមកគ្រោកសាបងអូនទេបាទផលិតផលល្អផលិតផលមានគុណភាពបានបងផ្សព្វផ្សាយជូនបងប្អូនគ្នាឲ្យបងប្អូនគ្នាយកទៅប្រើប្រាស់បាទផលិតផលល្អបងប្អូនសម្លាញ់ចិត្តបាទគឺខ្ញុំអត់យកចូលក្នុងការឡាយខ្ញុំទេខ្ញុំអត់ធ្វើឲ្យខ្ញុំខូចឈ្មោះឲ្យបងគេឈ្មោះមួយមួយបងប្អូនទាំងគ្នាតម្រាំតែសាំងម្ដងសប្ដាហ៍ថ្ងៃនេះទោះខ្ញុំមិនល្បីដល់កម្ពុជាក៏ដោយប៉ុន្តែមកល្បងបងប្អូនខ្ញុំស្គាល់បងប្អូនខ្ញុំមើលការឡាយហើយចូលចិត្តទាំងសោតបាទចောင်းខ្ញុំឲ្យបងប្អូនរៀបបាក់
បាត់ទំនុកចិត្តពីប្អូនត្រឡប់ទៅវិញទេបាទពេលខ្លះបងប្អូនរបស់គេហៅថាស្រឡាញ់ចូលចិត្តបងមានបញ្ហាក៏បងតែនិយាយប្រាប់ប្រាស់តែពេលបងនិយាយប្រាប់ប្រាស់មានបញ្ហាគឺបងប្អូនទាំងអស់គ្នាបាទបងចំពោះឈុតមុខនេះតែដងបងថាបងទទួលបាន3មុខបាទគឺអត់ទទួលបាទគឺអត់សម្បូរចិត្តជាមួយប្អូនគឺលក្ខណៈថាទោះស្រឡាញ់ចូលចិត្តប្អូនយ៉ាងណាក៏ដោយក៏បងលែងជួយទិញឲ្យបានប្អូនដែរប៉ុន្តែប្អូនធ្វើចឹងអត់ចឹងទេបងស្រឡាញ់ចិត្តបងចូលចិត្តប្អូនបងឲ្យតម្លៃប្អូនបងប្អូនក៏ស្រឡាញ់ចូលចិត្តឲ្យតម្លៃបងប្អូនដូចគ្នាប្រផលល្អបានប្អូនហ៊ានមកសេចក្តីខ្លាំងក្នុងការឡាយចង់សេចក្តីពងកចឹងណាបងស្រឡាញ់ចិត្តសម្រាប់ឈុតមុខជាម្ដាយរបស់ក្រុមហ៊ុនម៉ាណាំដាគឺមាន3មុខបាទមាន Advance Serum មាន Serum Glow វិញហាយ៉ាជាមួយ Advance Serum Plus ជាមួយ Night Cream អនឡាញតម្លៃលេខឥឡូវនេះ 120,000 ខ្មែរបងថែមជាមួយនឹងទឹកត្រីជូនឯងម្ដងចង់បានពណ៌ក្រហមក៏បានចង់បានពណ៌ខៀវក៏បានដែរចង់បានជាមួយនឹងបាទស្បែកមុខស្អាតហើយទទួលបានជាមួយនឹងទឹកត្រីដែលមានរសជាតិឈ្ងុយឆ្ងាញ់ពីប្រពន្ធខ្ញុំធ្វើផ្ទាល់បងប្អូនគ្នាអាចតម្លាក់លេខទូរស័ព្ទបុកទីតាំងក្នុងការ live ឥឡូវនឹងបានចា៎បាទអញ្ចឹងបងប្អូនទាំងគ្នាចង់បានតម្លាក់លេខទូរស័ព្ទបុកទីតាំងក្នុងការ live មកអូខេបងប្អូនទាំងគ្នាបាទអញ្ចឹងបងប្អូនទាំងគ្នាក្នុងការ live page អ្នកក្រៅ official បងអាចចូលទៅចូលមើល page អូហូ official ប្រពន្ធខ្ញុំវិញបងប្អូនទាំងគ្នាបាទអរគុណខ្លាំងមែនតើបាយបាយ